lại đứng phong tẹt giống như ở đây nhờ mình bảy giờ tới khứ rồi và Canada dương bóng tính nhưng còn mong tính mà rồi mà tiệt phụ phụ ba mình chấn cái thằng mày thằng đâm po người chua co vô mùi nè chấn vi thở ớt chấn sống thở tự do vẫn tay đập bị hiệp chấm tay thay bật cướp đặt trên nhật bản đặt ở bản chấn rót thả bị bá chui hà sọc bá hà sọc bá thì cứ nhóm ខ្ញុំយកប្លង់អញ្ចឹងបានពេលខ្ញុំដាក់ប្លង់ផ្ទះទៅគេថាអីប្លង់ហ្នឹងទំដកសោះឥឡូវមកដាក់វិញខ្ញុំថាអាហ្នឹងធម្មតាហើយទៅមន្ត្រីខ្ញុំថាលោកគ្រូដកមកទៅវាគង់ដាក់តែថាអ្នកឯងមិនទាន់ឃ្លីជាម្ចាស់ផ្ទះទេបើអ្នកឯងម្ចាស់ផ្ទះពេលណាឮទៅរួចខ្លួនអញ្ចឹងវាអគ្មានអ្នកណាជឿអញ្ចឹងទេណាប៉ុនអរគុណណាការចិនចូលមកមុនដំបូងហ្នឹងគឺវាដីបានថ្លៃខ្ញុំបានលក់ទៅដីខ្ញុំហ្នឹងកុំអីខ្ញុំបានលក់ដែរទេដោយសារមានអ្នកមានម្នាក់ខ្ញុំមិនលើកឈ្មោះទេទៅយករបស់ខ្ញុំប៉ុន្តែដល់ពេលយកទៅខ្ញុំលក់ចេញទៅពេលបានថ្លៃពេលឥឡូវក៏បានថ្លៃដល់ប៉ុណ្្នឹងដែរខ្ញុំលក់យកទៅវិនិយោគនៅហ្នឹងទាំងអស់មិនមែនធ្វើចំនួនទេគឺដើម្បីយកបាត់ពិសោធន៍ឲ្យខ្មែរចំនួនក្រោយមានឯកសារខ្មែរធ្វើអង្គរវត្តបាន